ស្វាគមន៍មកកាន់ Cambodia Flash News ផ្លែកផ្លែកស្ត្រីវិចិត្រករម្នាក់នៅរដ្ឋ Connecticut ត្រូវបានឆ្កែមិត្តប្រុសរបស់នាងខាំច្រមុះនៅពេលដែលវាភ្ញាក់ផ្អើលនឹងឧបករណ៍ដែលពាក់សម្រាប់សម្អាតមាត់ធ្មេញរបស់នាង Olivia Quartz អាយុ30ឆ្នាំមកពីរដ្ឋ Thomaston បានរងរបួសលើផ្ទៃមុខនិងដៃរបស់នាងយ៉ាងខ្លាំងឧបទ្ទវហេតុបានកើតឡើងកាលពីពេលថ្មីៗកន្លងមកនេះដោយសារតែសត្វឆ្កែកូនកាត់អាយុ6ឆ្នាំរបស់មិត្តប្រុសគ្រីមីស្តេស៊ីស៊ីនឈ្មោះ Bentley ដែលគាត់បានចិញ្ចឹមវាអស់រយៈពេល4ឆ្នាំមកហើយស្ត្រីរងគ្រោះបានរំលឹកនៅក្នុងកិច្ចសម្ភាសជាមួយ Kennedy News and Media ដែលរាយការណ៍ដោយ The Independent ថានាងបានប៉ះមុខរបស់នាងហើយមានការភ្ញាក់ផ្អើលដោយសារតែច្រមុះរបស់នាងមិននៅទីនោះនាងបានបន្ថែមថាឆ្កែបានវាយប្រហារមកលើនាងធ្វើឲ្យដៃឆ្វេងរបស់នាងត្រូវខ្ទេចខ្ទាំអស់មុនពេលដែលនាងអាចតទល់នឹងវាបានហើយក៏ស្រែកឲ្យគេជួយស្ត្រីរងគ្រោះយល់ថា Bentley ជាឆ្កែកូនកាត់ប្រហែលជាខឹងដោយសារតែវាផ្អើលនឹងឧបករណ៍ការពារមាត់ធ្មេញដែលនាងបំពាក់ដោយអំពូលភ្លើង UV ស្ត្រីជនជាតិអាមេរិកវ័យ21ឆ្នាំម្នាក់នៅរដ្ឋ Wisconsin កាលពីពេលកន្លងមកនេះបានចាក់ទៅលើអតីតមិត្តប្រុសរបស់ខ្លួនត្រូវចំចំនួន19កាំបិតរងរបួសជាទម្ងន់ដោយអះអាងថាដោយសារតែយល់សប្តិឃើញមិនល្អនាង Magellan បាននិយាយប្រាប់ប៉ូលីសថានាងបានគិតថាបានឃើញអ្វីមួយនៅពេលដែលនាងបានចាក់គឺត្រូវទៅលើអតីតមិត្តប្រុសដែលនាងមានកូនជាមួយគ្នាហើយបានបែកបាក់គ្នានាងពោលថាខ្ញុំមិនបានចំណាំអត្តសញ្ញាណច្បាស់លាស់នាងបារម្ភថានាងមានសតិខុសពីប្រក្រតីនៅក្នុងគូក្បាលលុនបានប្រាប់ប៉ូលីសនៅឯតុលាការថានាងបានឃើញរូបងងឹតងងឹតស្រពិចស្រពិលដែលទំនងមិនមែនជាមនុស្សធ្វើឲ្យនាងចាប់ផ្ដើមវាយប្រហារទៅលើរូបងងឹតងងឹតដែលតាមពិតគឺជាអតីតមិត្តប្រុសរបស់នាងអតីតមិត្តប្រុសរបស់នាងនិយាយថានាងតែងព្យាយាមសម្លាប់គាត់ជាច្រើនលើកមកហើយតែមិនដែលធ្ងន់ដូចពេលនេះទេប៉ុន្តែទោះជាយ៉ាងណាក៏ដោយតុលាការបានបញ្ជាឲ្យលុនស្ដំកល់ប្រាក់ធានាខ្លួន 250,000 ដុល្លារក្រោមបទចោទប្រកាន់ប៉ុនប៉ងមនុស្សឃាតដោយចេតនាកម្រិតទី1សវនាការរបស់តុលាការក្នុងសំណុំរឿងនេះនឹងត្រូវធ្វើលើកទី2នៅថ្ងៃទី13ខែមេសាឆ្នាំ2023អ្នកវិទ្យាសាស្ត្រថាអាចផ្កាយដែលមានទំហំធំប៉ុនអាងហែលទឹកអូឡាំពិកអាចមានឱកាសតិចតួចគិតចាប់ពីពេលនេះតទៅនៅរៀងរាល់23ឆ្នាំម្ដងនៅថ្ងៃបុណ្យនៃសេចក្តីស្រឡាញ់វាអាចនឹងហោះមកកាន់ផែនដីតាមទីភ្នាក់ងារអវកាសអឺរ៉ុបអាចផ្កាយនេះមានឈ្មោះថា 2023DW វាអាចមានឱកាសមួយលើកក្នុងចំណោម625លើកចំពោះការធ្លាក់មកលើផែនដីនៅថ្ងៃទី14ខែកុម្ភៈឆ្នាំ2046នៅក្នុងឆ្នាំ 2023DW វាគឺជាអាចផ្កាយតែមួយគត់នៅក្នុងបញ្ជីដែលទទួលបានពិន្ទុលេខ1នៅលើមាត្រដ្ឋាន Turino ដែលត្រូវបានគេប្រើប្រាស់ដើម្បីចំណាត់ថ្នាក់ហានិភ័យនៃផលប៉ះពាល់ដល់ភពផែនដីយើងផ្នែកផ្សេងៗទៀតមានកម្រិត0សម្រាប់ធ្វើការវិតម្លៃហានិភ័យនិងផលប៉ះពាល់ដល់ភពផែនដី NASA បាននិយាយថាបើទោះជាយ៉ាងណាក៏ដោយគេកំពុងតាមដាន 2023DW ដោយបញ្ជាក់ថាវាមានឱកាសតិចតួចណាស់ក្នុងការហោះមកប៉ះផែនដីយើងក្នុងឆ្នាំ2046នោះអ្នកបុរាណវិទូបាននិយាយថាបានរកឃើញដាវយក្សសម័យបុរាណដ៏ធំនិងវែងមួយកប់នៅក្នុងភ្នូបុរាណដោយគេដាក់ដើម្បីជួយដល់ដួងវិញ្ញាណខន្ធអ្នកស្លាប់ប្រឆាំងនឹងវិញ្ញាណបិសាចតទៅជាតិក្រោយ
ដាវយក្សបុរាណប្រវែងជាង2ម៉ែត្រដែលគេរកឃើញនោះគឺជាដាវចំណាស់បំផុតត្រូវបានគេកប់ជាមួយនឹងភ្នោសាកសពបុរាណក្នុងមជ្ឈូឈើអរិយៈពេលដល់ទៅជាង1600ឆ្នាំហើយនៅកន្លែងបញ្ចុះសពតាមីអូម៉ារុយ៉ាម៉ានៅក្នុងទីក្រុងណារ៉ាប្រទេសជប៉ុនក្រុមអ្នកបុរាណវិទូបានប្រកាសព័ត៌មានចែករំលែកដំណឹងអំពីការរកឃើញនេះដោយជាការស្រាវជ្រាវដោយប្រើកាំរស្មីឡាស៊ែរបាញ់ពីលើអាកាសការស្រាវជ្រាវលើកទី1និងការជីកកកាយដីដោយផ្ទាល់ការស្រាវជ្រាវលើកទី2រហូតដល់លើកទី5ទើបបានរកឃើញនៅលទ្ធផលសំខាន់សំខាន់មួយចំនួនបញ្ជាក់អំពីរចនាសម្ព័ន្ធនៃប្រភេទភ្នោបញ្ចុះសពបុរាណនោះអរគុណសម្រាប់ការតាមដាន Cambodia Flash News ផ្លាយផ្លាយសាន់នីឡូជីស្ទីកផ្ដល់ជូនសេវាកម្មនាំចេញនាំចូលនិងដឹកទំនិញគ្រប់ប្រភេទ USOV ផ្ដល់ប្រឹក្សាយោបល់អាជីវកម្មផ្នែកពន្ធដារគណនេយ្យនិងហិរញ្ញវត្ថុ